Hello អបរោដងគ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីអូខេអ្នកនរគ្នាចឹងសំទោសផងយកមិញអាចបានធ្វើវីដេអូទេដោយសារតែចាំក៏ងុយដេកបាត់ទៅឥឡូវគឺថ្ងៃនេះធ្វើពីព្រលឹមតែម្ដងចឹងអ្នកនរគ្នាប្រកាសជាដឹងហើយថាការអាប់ដេតដល់លក្ខណៈទ្រង់ទ្រីធំគឺចូលនៅក្នុង version 4.20 គឺមានរបស់ផ្លៃជាច្រើននៅខ្ញុំនឹកស្មានមិនដល់ដែរអ្នកនរគ្នាថាវាផ្លៃប៉ុណ្ណាដែរโอเคអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាប្រកាសចង់ដឹងហើយថាក្នុងហ្នឹងផ្លៃអីខ្លះโอเคអញ្ចឹងខ្ញុំអត់និយាយអីច្រើនទេខ្ញុំគ្រាន់និយាយចំណុចត្រួសខ្លះទី1គឺមុខកលាករមានកលាករមួយចំនួនគឺបានផ្លាស់ប្ដូរហើយដូចជាកលាករ Haaland បាទ Haaland គឺនៅតែបានប្រាក់ដដែលគឺគាត់មានមុខបែបមុខគាត់តែម្ដងបាទគឺល្អមែនតែនគឺមុខកលាករគឺបានផ្លាស់ប្ដូរតែម្ដងឯមួយទៀតគឺកលាករ Zlatan Ibrahimovic គាត់មកផ្លាស់ប្ដូរមុខដែរហើយនឹងមានកលាករជាច្រើនទៀតបានធ្វើការផ្លាស់ប្ដូរមុខអញ្ចឹងនេះគឺជាការអាប់ដេតទី1ក៏ដូចជាការផ្លាស់ប្ដូរក្លឹបដែរបាទដូច Haaland យើងមិនអត់ដឹងថាដកបានអត់មាននៅក្នុងនេះបាទដូចយ៉ាង feature player នៅ Inter ឡើយបាទអញ្ចឹងគឺការផ្លាស់ប្ដូរមុខនេះមួយគឺសំខាន់ដែរសម្រាប់ឲ្យអ្នកលេងគាត់មានអារម្មណ៍កាន់តែខ្លាំងហើយចំណុចថ្មីបន្ទាប់ទៀតគឺការដូរ icon អ្នកនរគ្នាគឺនៅក្នុងហ្គេមគឺមានការផ្លាស់ប្ដូរ icon នឹងបន្ថែមនៅ icon ថ្មីក៏ដូចជានៅពេលដែលយើង login មិនណាស់ជាមួយនឹងយកកាក់មាសក៏មានការផ្លាស់ប្ដូរដែរឃើញថាមានផ្លាស់ប្ដូរច្រើនបាទនៅក្នុងនោះគឺខ្ញុំអង្កេតគឺមានចំណុចធំ4ដែលមានការធ្វើការផ្លាស់ប្ដូរធំ4ដែរម្ដងអ្នកនរគ្នាបាទចំណុចធំ4នោះគឺយ៉ាងណាអ្នកនរគ្នាបាទចំណុចធំ4គឺចំណុចទី1គឺទៅលើលីចិនអញ្ចឹងខ្ញុំសូមធ្វើការដូរ support legion មួយបាទគឺនេះគឺ legion អ្នកនរគ្នាអញ្ចឹង condition របស់ legion លើកមុនគឺ C ដូចជា carry over player អញ្ចឹងប៉ុន្តែការ update ថ្មីនេះគឺគ្រប់ legion ទាំងអស់នឹងទទួលបាននៅ condition B condition B គឺអនុញ្ញាតឲ្យគម្រងលេងរបស់ legion គឺកាន់តែល្អប្រសើរជាងមុនគោលដៅនៃការកែប្រែនៅ condition របស់ legion ឲ្យទៅ B នេះគឺគោលដៅដើម្បីឲ្យអ្នកនរគ្នាងាកមកចាប់អារម្មណ៍លើកលាក់ legion វិញព្រមមួយវឹកឆ្នាំ2020នេះគឺម្នាក់គឺអត់ស្រូវចាប់អារម្មណ៍លើ legion ទេដោយសារតែ legion ទិញខ្សោយពេកអញ្ចឹងគេខំដល់ឡើង condition របស់ legion ឲ្យឡើងទៅ B ដើម្បីការលេងរបស់ legion ហ្នឹងគឺកាន់តែល្អប្រសើរជាងមុនអញ្ចឹងដើម្បីឲ្យការឲ្យអ្នកនរគ្នាចង់បាន legion អញ្ចឹងណាគេចំណាយលុយដើម្បីអង្គរលិចិននេះគឺជាគោលដៅរបស់គេតែប៉ុណ្្នឹងឯងអ្នកនរគ្នាបាទឯចំណុចមួយទៀតដែលខ្ញុំសង្កេតឃើញអ្នកនរគ្នាគឺនៅក្នុងនេះគេបានបន្ថែមនៅមួយគេហៅថា script setting អញ្ចឹងអ្នកនរគ្នាចូលមើលគឺអ្នកនរគ្នាអាចឃើញមានអាវម្ចាស់ផ្ទះហើយនឹងអាវក្រៅផ្ទះអញ្ចឹងវាពិតជាល្អមែនតើអ្នកនរគ្នាល្អយ៉ាងម៉េចល្អគាត់ថាគឺគេផ្លាស់ប្ដូរឲ្យយើងងាយស្រួលមើលជាងមុនបាទនៅពេលដែលយើងចូលលេងយើងអាចសិលិចខោបានអញ្ចឹងណាអ្នកនរគ្នាសិលិច color ដូចលោកមុនរឿងពិបាកយ៉ាងម៉េចពេលខ្លះយើងសិលិច color ខ្មៅអញ្ចឹងទៅ AC Milan គាត់ខ្មៅឯងប៉ុន្តែ Man U ក៏ហោមអីអញ្ចឹងយើងសិលិចទៅយើងដាក់ខ្មៅក៏ហោមប៉ុន្តែជាក់ស្ដែង AC Milan គាត់ក៏ហាក់ខ្មៅលីហោមអញ្ចឹងធ្វើឲ្យយើងមានការពិបាកបន្តិចអញ្ចឹងពេលខ្លះធ្វើការលេងរបស់យើងវាពិបាកអញ្ចឹងគេធ្វើដាក់រូបបែបនេះគឺវាមានសួរជាងមុនអ្នកនរគ្នាបាទឯចំណុចមួយទៀតគឺការទិញនៅក្នុង shopping នៅក្នុង shopping ឥឡូវគឺការទិញគឺមានដល់តែ2បន្ថែមដល់2ថ្មីទីអូនិយាយរួមឥឡូវមាន13ទីមួយគឺ My Club Coin My Club Coin គឺធម្មតាទេអ្នកនរគ្នាតែបន្ទាប់មួយទៀតគឺ Coin Plus Bonus Coin Plus Bonus នេះគឺល្អមែនតើអញ្ចឹងអ្នកនរគ្នាបើសិនជាមានលុយអាចទិញបានវាព្រោះនៅក្នុងលក្ខខណ្ឌនេះអ្នកនរគ្នាអាចទទួលបាននៅ100កាក់ហើយទទួលបានកលាករ៉ូណាល់ដីញ៉ូក្នុង version 2019ទៀត version 2019មានន័យថារ៉ូណាល់ដីញ៉ូធាត់បាទហើយយើងអាចទទួលបាននៅ bonus strip script for Barcelona nice stop all strip ទៀតបាទគឺខាងវាអាវ bonus ទៀតបាទគឺអាវហ្នឹងយើងអាចយកទៅជាធ្វើជាsert strip បានអ្នកនរគ្នាគឺដូចអ្នកនរគ្នាឃើញនៅទីនេះអញ្ចឹងដូចអ្នកនរគ្នាឃើញនៅទីនេះអញ្ចឹងគឺអ្នកនរគ្នាមានកន្លែង sert strip មួយបានអញ្ចឹងអ្នកនរគ្នាអាចដាក់បានបាទ
chẳng là ông nếu kiếm kẹo dương tình không sọc không sọc của mình là ngày chẳng dương ai tập tình bán mà chẳng đi cái gì nói thông mây thì bây giờ nói thông mây thì buôn cái ca tình khả ao tại một đó khi không lấy cái kẹo dương tình khả ao tại đến thay một tất bàm của lại nó này đó chẳng nói không lấy cái miền club club ở trong giải thang kiếm miền tại club tại chia đại cư thả ca tế đây nó không lúc miền được chiếm Man U, Arsenal, Inter, Juventus, AC Milan, Barcelona, Bayern Munich còn tác khả áo nước kia chia khả áo bạc classic kia mình thay khả áo chắc chắc đây tăng phí cho non menu nó mình sharp hóa cứ cho non cao bùm bấy cao bùa này nó chân ca tính ý cứ dân tổ tù mang nó squad for Manchester United cứ nhóm bọn toàn đăng thế chẳng mới khi mình thơ cả bỏ sai tam các dân của thằng squad nó bên tay ở đây dân tổ bán dân chùm này bàm lái dân tổ bán phí rồi cả hết tổ bán áo menu cho non chắc tiệt thì tới cứ lo bàn tay này là cái này bàn tay chưa có toàn đăng hà ở vì dạng nào đấy xem thử video bằng hai nhà đó nên là phải làm cao chất mà anh chẳng được nóng nít nít kia chia ở quay mây đại kê đã màu nó không phải còn mà phải năng có bản đàn nó không bao giờ muốn chụp bì thì không sẽ không thể đẹp ở cái này năng chỗ chật hay năng ở năng chỗ chật video mới này hay năng vô đăng nào là bỏ mày mày ok chẳng video cá tinh khi mà thử cả bỏ sai là tạm cỏi ok chẳng ở đẹp bọc nhé ở con trang ta thử cả sợ ai còn tích môn cho video ok ok là đó nên trong cái shout out ngày nay cái bàn từ lớp pro kim hên đại bàn cầm mặt hai pro ở con chưa làm tên là pro kim hên đại bàn cầm mặt một kẻ ở con chưa làm tên chẳng ở con chưa làm tên đó này đó thì tạm đang từ video mới này ok chẳng trong những cái video mới một tập tiếp chẳng thì không để ở con này đồng chẳng mở ở con này nè ok chẳng chúc nên là video một tập bye bye.